បាទសួស្តីដល់គ្នាសូមស្វាគមន៍ការចូលមកទស្សនាវីដេអូបង្រៀនរបស់ Master IT វីដេអូនេះគឺយើងសិក្សាទៅលើការអនុវត្តលំហាត់ QuickBooks បាទនៅក្នុងវីដេអូនេះដែរគឺយើងសិក្សាលំហាត់បន្តគឺលំហាត់ QuickBooks ត្រង់លំហាត់ទី8ណាដែលជាលំហាត់ក្រុមហ៊ុនទី2នៅក្នុងមេរៀន QuickBooks របស់យើងគឺលំហាត់ក្រុមហ៊ុន Master IT Shop បាទអញ្ចឹងតើអ្នកនេះក៏បានរៀនហើយខ្លះមកដែរនៅក្នុងវីដេអូនេះគឺលោកគ្រូនឹងបង្ហាញដំណាក់កាលនៃការអនុវត្តលំហាត់នេះចាប់តាំងពីសំណួរទី1មកតែម្ដងឡើងវិញយឺតយឺតដើម្បីឲ្យអ្នកនេះដែលអ្នកដែលមិនតន់ឬក៏អ្នកដែលតន់ហើយនឹងអាចយកជាមេរៀនឬក៏ជាលំនាំដើម្បីអាចអនុវត្តបន្ថែមទៀតដោយខ្លួនឯងនៅក្នុងការប្រើប្រាស់កម្មវិធី Facebook ជាមួយនឹងលំហាត់មួយនេះតែម្ដងណាបាទអញ្ចឹងជាដំបូងគឺយើងចាំបាច់បំផុតត្រូវមានក្រុមហ៊ុនសិនបាទគឺយើងត្រូវបង្កើតក្រុមហ៊ុនមួយឈ្មោះថា Master IT Shop ដែលមានម្ចាស់ពីរនាក់គឺ Mr. សុភ័ក្រនិង Mr. Dara បាទឥឡូវយើងចូលទៅកាន់ Facebook របស់យើងណាបាទអញ្ចឹងបើសិនជាកុំព្យូទ័ររបស់គ្នាមាន Facebook បែបហ្នឹងហើយគឺយើង close បាទចុច file ហើយយើង close company សិនបាទហើយយើងធ្វើការបង្កើតក្រុមហ៊ុនថ្មីបាទអញ្ចឹងត្រង់កន្លែងនេះទាំងអស់គ្នាត្រូវយក create new company ដើម្បីបង្កើតក្រុមហ៊ុនថ្មីបាទហើយយើងយក express start បាទត្រង់ business name យើងដឹងហើយ Master IT Shop បាទ Master IT Shop អញ្ចឹងដោយសារតែក្នុងកុំព្យូទ័ររបស់ខ្ញុំមានឈ្មោះនឹងរួចហើយអញ្ចឹងខ្ញុំអាចដាក់ជាវីដេអូហ្នឹងទៅបាទខ្ញុំដាក់ឈ្មោះឲ្យខុសពីមុនអញ្ចឹងអ្នកទាំងអស់គ្នាអាចដាក់ឈ្មោះយ៉ាងម៉េចក៏បានដែរណាបាទអញ្ចឹងកន្លែងនេះខ្ញុំអត់បញ្យល់ឡើងវិញទេគឺដោយសារតែក្រុមហ៊ុននេះយើងត្រូវការបង្កើតឆាត account ដោយខ្លួនឯងហើយនឹងកំណត់ប្រភេទលក្ខណៈក្រុមហ៊ុនរបស់យើងជាជា2នាក់ណាម្ចាស់ទុន2នាក់អញ្ចឹងយើងបង្កើតឆាត account តម្រូវរួចហើយដូច្នេះគឺយើងអត់ចាំបាច់រើសតាមគំរូរបស់ Facebook ស្រាប់ទេគឺយើងយក order ហ្នឹងមកបាទអញ្ចឹងនៅពេលដែលយើង import ឆាត account ចូលគឺជាឆាត account ដែលយើងរៀបស្រេចណាបាទអញ្ចឹងត្រង់កន្លែងនេះអ្នកនរគ្នាបំពេញតែប៉ុណ្ណឹងបានហើយហើយព័ត៌មានផ្សេងផ្សេងគឺយើងអត់តอมចាំបាច់បំពេញទេដោយសារតែយើងគ្រាន់តែអនុវត្តណាបាទហើយរបៀបបំពេញកន្លែងនេះគឺយើងបានរៀនតាំងពីមេរៀនទី1មកហើយណាអញ្ចឹងខ្ញុំអត់និយាយឡើងវិញទេអញ្ចឹងជួយលើ create company បាទអញ្ចឹងកន្លែងនេះជាទូទៅQuickBook តែងតែបង្ហាញផ្ទាំងទាំងអស់ហ្នឹងពេលដែលយើងបង្កើតក្រុមហ៊ុនថ្មីឬក៏បើក QuickBook ថ្មីណាបាទអញ្ចឹងទាំងអស់គ្នាត្រូវចុចបិទចោលទៅបាទយើងបិទចោលខ្វែងបាទកន្លែងនេះវា load update center ដោយសារតែកុំព្យូទ័រយើងមាន internet ផងបាទអញ្ចឹងចូលមកដល់ត្រឹមនេះគឺយើងទទួលបានក្រុមហ៊ុនមួយឈ្មោះថា Master IT Shop បាទខ្ញុំដាក់ឈ្មោះថា Master IT Shop Video ចំណុចបន្ទាប់គឺទាំងអស់គ្នាត្រូវ import chat account ណាបាទអញ្ចឹងរបៀបបង្កើត chat account អ្នកទាំងអស់គ្នាចេះហើយអញ្ចឹងនៅក្នុងនេះគឺខ្ញុំមាន chat account ស្រាប់ដើម្បីឲ្យអ្នកទាំងអស់គ្នា import ចូលដើម្បីប្រើការតែម្ដងបាទ chat account របស់ខ្ញុំគឺនៅក្នុង folder មួយដែលមាននៅលើអេក្រង់ដាក់ឈ្មោះថា chat account បាទសម្រាប់ Master IT Shop អញ្ចឹងទាំងអស់គ្នាអាចមកយក file ហ្នឹងដើម្បីអនុវត្តបាទចាំ import chat account តែម្ដងចុច file utility import ហើយយក IIS file បាទបន្តមកទៀតគឺយើងមករកទីតាំងគឺដោយសារតែខ្ញុំដាក់នៅលើអេក្រង់អញ្ចឹងចុចលើ desktop ចឹងមកហើយខ្ញុំដាក់ក្នុង folder chat account ចុចលើហ្នឹងមកគឺខ្ញុំមាន chat account មួយឈ្មោះថា Master IT Shop New បាទចុចលើហ្នឹងហើយយើង open
và dân rong chạm mình tích dân mình tụ bán chặt ở khảo bà chứng chặt ở khảo những import cho lại hỏi bà chứng dân cho được can chặt ở khảo bà dân dùa khảo hay chặt ở khảo tương chỉ control A nhé bà dân ai chụp trang lại đi bà chẳng cho anh này tỏ khí thuộc cả nó vọt lại đi nhé bà bắt đầu bị ăn vọt bài này hãy cứ mà toàn tiết đã nhận đọc như trạng vọt cứ bạc lệ kẻ này này nhé cho edit và hai preference hai dân cho trọng accounting company preference hai thích lên đi muối nâng tin đi muối và phần nắng hai dân ok và dân khơi mình lấy kẻ này nơi thả một chung một kẻ này dân mùi mùi và chẳng đi cứ chia chat account đã mình snap đã dựng bạn bằng cách tăng phí lũng hạt tìm muối và chẳng là lúc này chạy bằng cách chat account để không chụm lại đi là tao đi còn ta import cho tất cả này và chẳng sử dụng là tao này ăn vọt cho nội địa bán hơi dừng bằng to tiết được nông lùm hạt xâm lùm bằng toọc và ông cùng